បាទតង់ទី1លេងប៉ុណ្ណឹងសិនបងប្អូន តង់ទី1ប៉ុណ្ណា និយាយថា ដាច់បាយហើយទៅលើ និយាយថាឥឡូវយើងវែងក្តីតតែគ្នា5នាក់គត់បងប្អូនត5នាក់ហើយអត់បាយក៏គ្មាននេះអើយក្តីលើកលេងខ្ញុំរយបងប្អូន លេងមួយក្បាច់ដាច់ចង្កេះទៅ លេងមួយក្បាច់សុតបងប្អូននេះដាច់សល់ហើយកដាលយប់ជ្រៅបងប្អូនកដាលព្រៃទៅហ្មង ថាមកនឹងទាំងអស់គ្នា មានតែ5នាក់គត់នេះឥឡូវដាច់បាយទាំងអស់គ្នាឥឡូវសមីពីកញ្ចប់ អញអស់និយាយមក ធ្លាក់ផលចង់បាក់ជង្គង់ បាទតង់ទី1លេងប៉ុណ្ណឹងសិនបងប្អូន តង់ទី1ប៉ុណ្ណា និយាយថា ដាច់បាយហើយទៅលើ និយាយថាឥឡូវយើងវែងក្តីតតែគ្នា5នាក់គត់បងប្អូនត5នាក់ហើយអត់បាយក៏គ្មាននេះបាយសល់តែគ្នា5នាក់គត់ហើយជីវិតមែនតើសល់មានពីកញ្ចប់គត់ វែមួយផង បាទហ្វេ នេះសោះវែមួយ ហើយសល់មីយើងគិតថានឹងអាចអាយុខ្លីហើយតែសំណាងល្អដែរមីនេះឈ្មោះមីអាយុវែង ដាក់យូរវែងតាម សំខាន់សល់ពីកញ្ចប់អើយបងប្អូនអរគ្នាយើងតែយ៉ាងម៉េចទៀតទៅឮថាមីនេះឆ្ងាញ់ណាស់ណានេះខ្មែរយើងនេះឥឡូវចាំមើលតិចទៀតយើងរកត្រីបានឬក៏យើងរកអីបានបន្ថែមទៀតចាំមើលយើងតង់ទី1យើងលេងប៉ុណ្្នឹងសិនបាទអើយក្តីលើកលេងខ្ញុំរយបងប្អូន លេងមួយក្បាច់ដាច់ចង្កេះទៅ លេងមួយក្បាច់សុតបងប្អូននេះដាច់សល់ហើយកដាលយប់ជ្រៅបងប្អូនកដាលព្រៃទៅហ្មង ថាមកនឹងទាំងអស់គ្នា មានតែ5នាក់គត់នេះឥឡូវដាច់បាយទាំងអស់គ្នាឥឡូវសល់មីពីកញ្ចប់ បងនិស័យគេទាញមកអញ្ចឹងតង់ទី2 ឡើងតង់ទី2ស្មាត់យើងលេងតង់ទី2គឺកឡនតនបាទ លេង បាទហើយស្មាត់ធំបំផុតទេបាទនៅប្រចាំក្រៅពីក្តីមកគឺក្តីឲ្យស្ពៃហ្មងបាទស្មាត់នេះហើយជាក់ស្ដែងគឺស្មាត់យើងបានហូបឆ្ងាញ់មែនទេបើ ជាក់ស្ដែងគឺមិនផុតពីមីតែម្ដង ខ្ញុំហូបមីធម្មតាទេបាទមីយូវែងមីយូវែងបងប្អូនមីខ្មែរយើងណាហើយ5នាក់នេះគឺអឺអើយអត់ផងហ្នឹង ណាមកទុកទឹកនៅណាមក នេះទុកនេះ ទៀតលោកបំដាញមិនកើតបំដាញមិនចាញ់ទេ បើជីវិតពិតអញ្ចឹងហើយណាជីវិតពិតវាទៅប៉ុណ្ណា អូឈ្ងុយជួយ អើយលយលោកកំសត់ណាស់រត់បុកយ៉ាងលោះអាគិតអីដូចដាច់ទៀតណាខ្ញុំខ្លាំងដល់ បុកទូដាក់ខែ សល់មួយនេះ នេះស្បៀងនេះ ចប់នេះឯងមីសាច់ជ្រូកកញ្ច្រាំហើយសាច់មាន់ បាទបាទ អូន ណែណែដែលលេងងាយ លេងណាអូនឡាច់មុខ ប្រែមកបុកនេះមិនបុកអីទៅស្អិនទៀតទៅស្អិនទីតស្អិននេះស្អិនដាក់ឲ្យស្អិននេះមីអីមីអាយុវែង យូរហើយ អាយុវែងណាស់មី ហើយហូបមីហើយទោះបើចង់យកខ្លីក៏បានដែរអូន គួ អូយងាញ់ណាស់ អូអាមិនអត់អីស៊ីចេះងាញ់ណាស់លោកអើយ ហត់ខ្លួនអូនដាក់មួយមានតែប៉ុណ្្នេះនេះអូ ដែលលេងងាយ អានេះណា ជាតិ ខ្ញុំអត់យំ មកវាយទៅបានជាតិណាស់នេះពេលអត់អីចេះទៅអូចប់អត់ចប់អត់ហើយ មីវែងសំចេញពីម្សៅដំឡូងបារាំង មានក្លិនឈ្ងុយរសជាតិឆ្ងាញ់ ញ៉ាំហើយមិនក្តៅខ្លួនហើយមួយទៀតបងប្អូនអរគ្នាមានអាយុវែងនេះទៀតសោតក៏មានជ្រើសរើសតំណាងចែកចាយទូទាំង25ខេត្តក្រុងដូចគ្នាបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ឬក៏ចង់ទិញអាចទំនាក់ទំនងតាមគណនី Facebook ខាងលើនេះឬក៏បងប្អូនអរគ្នាអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមនេះបាទអូឈុំមួយទៀតបងប្អូនអរគ្នាមានអាយុវែងមានពីររសជាតិរសជាតិទី1គឺរសជាតិសាច់មាន់ ទី2គឺរសជាតិសាច់ជ្រូកចិញ្ច្រាំ។